ជំរាបសួរបងប្អូនអ្នកស្ដាប់ទាំងអស់គ្នានៅក្នុងថ្ងៃនេះខ្ញុំមានប្រធានបទមួយយកមកចែកជូនពុកម៉ែបងប្អូនដូចរាល់ដងអញ្ចឹងហើយមុននឹងនិយាយទៅដល់ប្រធានបទមួយនេះសូមអធិស្ឋានរាល់កំហុសឆ្គងដែលកើតមានឡើងក្នុងការនិយាយស្ដីរបស់ខ្ញុំឬក៏ការបកស្រាយទៅវាអត់ត្រូវចំណុចវាខុសឆ្គងត្រង់កន្លែងណាហ្នឹងគឺអភ័យទោសទុកមុនខ្ញុំដឹងថាការនិយាយទៅវាមិនមែនត្រឹមត្រូវទាំងអស់នោះទេវាតែងតែមានកន្លែងខ្លះវាខុសឆ្គងកន្លែងខ្លះរៀងប្រាសចាកប៉ុន្តែបើបងប្អូនស្ដាប់ដោយការគិតពិចារណាហើយវែកញែករកកន្លែងណាដែលល្អបងប្អូនក៏អាចយកទៅហើយក៏សូមអរគុណដល់បងប្អូនដែលគាត់ចូលចិត្តគាត់តែងតែស្ដាប់គាត់តែងតែចុច like លើវីដេអូក៏ដូចជាចុច subscribe នៅលើ channel ហើយក៏សូមអធិស្ឋានចំពោះបងប្អូនដែលគាត់មិនចូលចិត្តគាត់មិនពេញចិត្តដែរនិយាយទៅគឺការធ្វើវីដេអូនេះគឺគ្មានបានអីមកវិញទេបងប្អូនបានត្រឹមមកអស់លុយថ្លៃអ៊ីនធឺណិតសម្រាប់ upload ចូលទៅក្នុង YouTube ប៉ុណ្ណឹងប៉ុន្តែដោយគិតថាចង់ចែករំលែកនៅអ្វីដែលទទួលបានពីសៀវភៅខ្លះក៏ធ្វើទៅអញ្ចឹងខ្ញុំបានអានសៀវភៅមួយហើយមានពាក្យមួយដែលគេសរសេរថាអ្នកដតីគេជេរយើងគេក៏ភ្លេចបាត់តែយើងយកវាមកគិតប្រៀបដូចជាគេខ្ជាក់កាកសំណល់អាហារចោលហើយយើងទៅរើសវាយកមកញ៉ាំបែបនេះតើនរណាល្ងងជាងនរណាវាមិនមែនជាពាក្យសម្ដីរបស់ខ្ញុំទេប៉ុន្តែនៅពេលដែលយើងអានពាក្យហ្នឹងទៅហើយយើងយកមកគិតនៅក្នុងជីវិតរបស់យើងប្រចាំថ្ងៃគឺវាអញ្ចឹងមែនបងប្អូនអ្នកដែលគេជេរយើងអ្នកដែលគេថាយើងគេពេបជ្រាយើងជួនកាលគេក៏ភ្លេចបាត់ទៅអាពាក្យសម្ដីអស់ហ្នឹងអារឿងអស់ហ្នឹងគេភ្លេចបាត់ទៅប៉ុន្តែវានៅងុំក្នុងតិចរបស់យើងនៅពេលដែលយើងយកវាមកគិតជួនកាលយើងដេកអត់លក់ដោយសារតែអាការជេរស្ដីរបស់អ្នកដទៃការមើលងាយការពេបជ្រាយការធ្វើកាយវិការណាមួយមកដាក់យើងបែបចំអកឡកលើយយើងយកមកគិតដល់ថ្នាក់ដេកអត់លក់ដល់ថ្នាក់ពិបាកចិត្តដល់ថ្នាក់ stress ហើយអាការគិតបែបហ្នឹងជួនកាលអ្នកខ្លះចាំមួយជីវិតទៀតផងធ្វើឲ្យខ្លួនឯងមួម៉ៅមួយជីវិតធ្វើឲ្យខ្លួនឯងពិបាកចិត្តមួយជីវិតទៀតផងអ្នកខ្លះត្រឹមមួយខែពីរខែមួយឆ្នាំពីរឆ្នាំក៏ភ្លេចទៅប៉ុន្តែដោយឡែកចំពោះមនុស្សដែលគាត់ជេរយើងដែលគាត់ថាឲ្យយើងជួនកាលគាត់អាចភ្លេចបាត់ត្រឹមតែមួយថ្ងៃឬក៏គាត់ថាឲ្យយើងគាត់ជេរយើងហើយគាត់ដើរចេញបាត់ទៅគាត់លែងឃើញមុខយើងគាត់ក៏ភ្លេចទៅក៏ថាបានដែរអញ្ចឹងយើងដែលយកពាក្យសម្ដីនឹងយកមកគិតទៅវិញទៅមកធ្វើឲ្យខ្លួនឯងក្តៅកាហាយចិត្តហ្នឹងគេសរសេរថាប្រៀបបីដូចជាយើងរើសកាកសំណល់អាហារដែលគេខ្ជាក់ចោលហ្នឹងយកមកញ៉ាំអញ្ចឹងយកមកទទួលទានអញ្ចឹងយើងគិតមើលទៅអាហារដែលគេខ្ជាក់ចោលវាមិនមែនជាអាហារល្អទេបើទោះបីជាអាហារហ្នឹងថ្លៃយ៉ាងណានៅពេលដែលគេទំពាដល់មាត់គេហើយគេខ្ជាក់មកវាคล้ายទៅជារបស់ដែលយើងអត់ប្រាថ្នាជារបស់ដែលយើងខ្ពើមរអើមស្មោកគ្រោកមើលទៅគួរឲ្យឆ្អើមគួរឲ្យចង់ក្អួតបើទោះបីជាអាហារហ្នឹងវាថ្លៃប៉ុណ្ណាក៏ដោយប៉ុន្តែយើងបែរជារើសវាយកមកទទួលទានរើសវាយកមកញ៉ាំឥឡូវហ្នឹងគឺប្រៀបធៀបដូចជាពាក្យសម្ដីដែលគេជេរបតិចផ្ដាសាយើងហើយគេទៅបាត់ហើយប៉ុន្តែយើងនៅគិតសារចុះសារឡើងងុំចុះងុំឡើងដដែលធ្វើឲ្យខ្លួនឯងក្តៅកាហាយដេកអត់លក់ធ្វើឲ្យខ្លួនឯងពិបាកចិត្តអញ្ចឹងអាកន្លែងហ្នឹងគឺដូចគ្នាអញ្ចឹងបងប្អូនដូចគ្នាយើងយកមកគិតពិចារណាទៅគឺក្នុងជីវិតរបស់យើងដូចគ្នាអញ្ចឹងឯងអញ្ចឹងបើយើងដឹងអញ្ចឹងហើយយើងគួរតែអប់រំចិត្តខ្លួនឯងយើងគួរតែជៀសវាងកន្លែងហ្នឹងចេញដល់ការមានបញ្ញាយកទៅអប់រំចិត្តយកបញ្ញាយកទៅវែកញែកវិនិច្ឆ័យលើពាក្យសម្ដីនោះជួនកាលគេជេរយើងដោយសារតែយើងមានកំហុសណាមួយកើតឡើងម្ដងហើយម្ដងទៀតយើងមិនព្រមកែប្រែយើងមិនព្រម
cái đầm râu về trầm trâu với hay cái chê dương anh nắng bởi dương kết mơ tới dương dơ mà cái prai từ bàn tay đầu lại mà nụ khác cái shop dương mà nụ khác cái chân anh dương mà nụ khác cái khăn dương đòi bạc ca nam muối để dương bán đăng luôn ấy sót để dương bán khăn ấy sót bay chỉ kịp chê dương anh đang dương dơ bà nhà bao dương như tàu về nhảy khi ở đách hỡi dương cũng tàu kết rương năng tiệt đôi ca ọc rôm chật đôi ca hạt hỡi dơ bà nhà nó dơ màu sầm liền nó về để dương miền bà nhà tập dương thưa ở rương ở năng cả chân bà dương đăng hơi thà cả sầm nó là cái chạy tranh bị mót vía chia ra bọc cuộc bơm ra ấm dương mình cua năng tự tua dọc một bò rịp hộp dạng ná bịa sầm đây để cái chê đợi cái khăn cái shop cái chân này cái chân này dương coi dương mình cua vô mà kết viết đỏ đai chẳng phải năng tệ video mới ní bà sana chia miền cộng hòa con được hàng đàm chẳng hiểm số mà chia sẻ hay xôm ở con dùng phụ bông bông để chụp like chụp subscribe rồi có comment bên trên YouTube dương chụp kia video cào thiệt xôm ở con năng xôm chụp riệp liền